lúc đâu đã chỉ cả bằng plan sang cung bây giờ tăng mũi thưa chỉ một đồ bò 100 thằng ngày và du hay nâng chắp xem mặt cái kia cung tại về một khơi thế và khơi thế tuy bằng phát là pê đại chắp luôn ban chăng tôi toàn nẹt nâng miền tôi toàn miền pê luôn nẹt cho con bằng phôn để thua tay rú đôi xa tại dương chỉ chấm ta tư chỉ dạng này và chẳng có xông kết tận ở khía hỏi bác bóng cháu chung phù hợp mục đồ bò chẳng ở này xông ai khmui khmui mình phù đè thua lọc tài chuyên đô mục đồ bò này để tụi bây kì toàn chấp bán cả đói nhưng chẳng xông lẹp bóng cháu tâm xông chất thua ca xâm nông hót bán lưu tay tuyết bần tay vì xảy ra phía miền cục đoàn và dân chỉ dương lộ lọc bò này miền bần tay nẹ nâu đá mình xông miền xảy ra phía tì và đời xa tên nhé, pra là bót để khỏi chú bám, lúc là bót để khỏi chú bám. Và nên hãy chọn bức trẻ và đăng tu tiền này chuyện. Và chẳng nhận đây là một tuần chạp bán, xùm lẹ bong cho tâm. Và xùm đắp xùm cung bao dương tầng mùn. Ok. Chà, tăng dương tư tiền á. Tạ, tạ mở rương. Chà, cho tôi mở rương tiết cả rừng ấy, chà, ớt, ớt bì cá, thươi chi bì cá. Chà, ớt cụt phong tiên này gần à trung lời. Nó chờn á. Chờn hơi. មើលមើលទីចាកកោះផ្ទះចរាចរណ៍លើកំណត់ផ្លូវលេខ2016ថានៅក្នុងភូមិដីថ្មីសង្កាត់ភ្នំពេញថ្មីខណ្ឌហ្វិនសុកដែលថាតែបរិមាណៈធ្វើពុតជាមនុស្សពិការនៅវាលូននៅកណ្ដាលត្រង់ផ្លូវភ្លាក់ពាក់រខិរខៈចាលើកដៃសុំសុំពេះសុំទៀនចាត្រូវបានសមត្ថកិច្ចចាប់ទៀនយកទៅដាក់នៅចិញ្ចើមផ្លូវហើយនៅតែក្រាញ់នានាជានៅតែក្រាញ់នានាចាដោយមិនខ្លារថយន្តឬម៉ូតូបុកស្លាប់ទេធ្វើមានការផ្សព្វផ្សាយនៅម៉ោង 5 ថ្ងៃទី10កញ្ញាចាប្រជាពលរដ្ឋដែលរស់នៅតំបន់ខាងលើបានអនុញ្ញាតទាំងហោះចិត្តឲ្យដឹងថាជារៀងរាល់ល្ងាចបរិសុទ្ធដែលមានវ័យជាង35ឆ្នាំមានកាយសម្បទានពេញលក្ខណៈបែរជាភ្លាកពាក់ខោអាវរយៈរយ៉ៃហើយអង្គុយលូនចារឹសក៏វានៅកណ្ដាលថ្នល់ប្រឡាក់ហ្វុតតែដីប៉ុន្តែនៅល្ងាចថ្ងៃទី10ខែកញ្ញានេះមានភ្លៀងធ្លាក់ផងនោះធ្វើឲ្យខ្លួនប្រាំប្រឡាក់ហ្វុតតែភក់នៅលូនរំកិលគូតនៅកណ្ដាលត្រង់
ឲ្យចរាចរណ៍នឹងស្ទះណែនាំតន្តាប់នៅលើកំណត់ផ្លូវជាតិពីផ្លូវលេខ2011នេះចាប្រជាពលរដ្ឋបានឲ្យដឹងទៀតថាបរិខលនេះមានប្រពន្ធនិងកូនជារៀងរាល់ថ្ងៃពេលព្រឹកនិងពេលថ្ងៃត្រង់បរិសុំទៀនតែងតែទៅអង្គុយលេងបៀចាក់អប៉ោងនៅតាមផ្លូវរភ្លើងចិត្តនឹងកន្លែងកាត់ហេតុដែលនៅក្បែរផ្ទះរបស់គេលុះពេលដែលល្ងាចឡើងស្ទើរពាក់មិនសមរម្យទៅវាលូនៅកណ្ដាលទ្រុងផ្លូវសុំទៀនគេដោយមិនខ្លាចរជននឹងម៉ូតូចាប់ហ្វ្រាំងមិនតាន់កិនស្លាប់នោះសោះចាដោយសារតែធ្វើឲ្យកកស្ទះចរាចរណ៍សមត្ថកិច្ចបានចុះទៅចាប់ទៀនកុំឲ្យនៅកណ្ដាលផ្លូវបែបនេះបើជាបរិសុំនោះមិនព្រមឡើងទៅលើចិញ្ចើមផ្លូវដោយនៅក្រាញ់អង្គុយតាមចិញ្ចើមផ្លូវទៀតទោះបីជាប្រពន្ធដើរទៅហៅឲ្យត្រឡប់ទៅផ្ទះវិញក៏មិនព្រមត្រឡប់ទៅដែរអ្វីដែលកាន់តែហួសចិត្តទៅទៀតនោះបរិសុំទៀតរូបនេះមានដៃជើងត្រឹមត្រូវបែរជាពុតជាមនុស្សពិការដើរអត់រួចក្រាបលូនវានៅកណ្ដាលផ្លូវទៅវិញពេលដែលសមត្ថកិច្ចសួរថាលោកឯងអត់ពិការផងហេតុអីបានជាធ្វើពុតជាមនុស្សពិការទៅវិញក៏ត្រូវបរិសុំរូបនោះលើកដៃសំពះលើកដៃចាឡើងលើប្រាប់ថាគាត់ពិការម្រាមដៃ2ចាសមត្ថកិច្ចបានបញ្ជាក់ផងដែរថាបន្តមកធ្លាប់បានយកបរិសុទ្ធនេះប្រគល់ឲ្យមន្ទីរសង្គមអង្គជាច្រើនលើកច្រើនសារមកហើយប៉ុន្តែទៅបានតែមួយរយៈខ្លីប៉ុណ្ណោះឃើញត្រឡប់មកវិញលូនក្រាបដដែលចា៎បាទអានឹងចេះទៅថ្ងៃក្រោយបើសិនជាសមត្ថកិច្ចយកទៅកន្លែងអប់រំអីក៏មិនបានយូរទេតបងដាក់ត្មងទៅបង្កើតសន្តិសុខហ្មងដាក់ហ្មងបាទអ្នកដែលមានដៃជើងទៅដើរសុំទៀនអញ្ចឹងតែទៅអង្គុយឲ្យទៅបន្លក់ភកបន្លក់អីធូលូនទៅអីខ្វះអីអ្នកធ្វើអ្នកទៅលូនចូលផ្សារចូលអីប៉ុន្តែទីបំផុតអវយវៈមានគ្រប់គ្រាន់ទាំងអស់អានឹងមានសន្តិសុខឲ្យសន្តិសុខឯកជនអេមែនសន្តិសុខឯកជនឲ្យសន្តិសុខបោះខណ្ឌចាចាជាពលខណ្ឌដាក់ដំងភូសភូសដំងឲ្យវាចឹងដំងទៅបាទអានឹងបាច់យកទៅអប់រំឯងពូអត់អត់អត់រៀងបាទប៉ុន្តែវាធ្វើឲ្យប៉ះពាល់គេចេះយើងអាណត្តិហើយអ្នកអត់បាទអាសូរហើយសម្រាប់អ្នកក្រប៉ុន្តែអ្នកមិនធ្វើអញ្ចឹងឃើញទេមានដៃមានជើងសុខចិត្តទៅនូនទៅលើភក់ទៅលើជ្រំហើយប្រពន្ធមានកូនមានបាទដើរទៅអញ្ចឹងខ្លះទៀតទៅទៅខ្ចីកូនគេឲ្យយកកូនគេមកដើរចាំសុំទៀននៅកណ្ដាលផ្លូវឥឡូវហ្នឹងសម័យប្រហែលថ្ងៃមុននោះខាងក្រុងបង្ក្រាបចាប់ក្មេងៗលក់ផ្កាហើយនៅលក់ហើយនឹងសុំទៀនពោកូននៅតាមស្តុបហ្នឹងប៉ុន្តែឥឡូវអត់ទេឃើញក្មេងៗតូចៗពោកូនទូចៗនៅតាមផ្លូវរញ៉ៃដែលសុំទៀនហ្នឹង
បាទមើលប្រពន្ធគាត់ស្អាតបាទហើយគាត់មើលអត់ទេអានឹងដូចខ្ញុំបាននេះចឹងខាងសន្តិសុខរបស់ខណ្ឌនីមួយៗតបងដាក់ត្មងមិនចឹងត្មងទៅបាទជាសោយខែប្រជុំបិណ្ឌយើងជាធ្វើបុណ្យប៉ុន្តែគាត់ថាវាអញ្ចឹងពេកក៏យើងវាពិបាកនឹងទទួលយកបានដែរបាទសូម្បីតែនៅខាងប្រទេសគេចិត្តខាងក៏មានដែរអ្នកសុំទានប៉ុន្តែមិនដល់ឋានៈនឹងពេកទេបាទប្រទេសណាដូចប្រទេសណាដែរវាត្រូវតែមានតែមិនមែនមានអ្នកមានទាំងអស់ទេបាទមិនមែនសទ្ធិទាំងអស់ណាវាត្រូវតែមានអ្នកក្រមានអ្នកមាននឹងហើយបាទប៉ុន្តែបើយើងធ្វើបែបនេះគុំគិតតែទៅធ្វើបាបអីគ្នាក្រីក្រលោកហើយប៉ុន្តែបើអ្នកឃើញពីការកកស្ទះចរាចរណ៍ទៅមុខអត់រួចដោយសារតែមុខគេមនុស្សម្នាក់ដែលមានអវយវៈគ្រប់គ្រាន់ទៅសុំទានចាំកណ្ដាលផ្លូវនេះអើបើសិនជាឡាននឹងម៉ូតូបុករឿងគ្នាទៀតអ្នកបុកមុខម្ចាស់ឡានចាំម៉ូតូរឿងគ្នានោះទៀតហើយទីបំផុតមកធ្វើចឹងបាទអរគុណណាស់ទូតឯកជនព្រោះប្រហែលថ្ងៃនេះប្រហែលអាទិត្យមុននេះសាលាក្រុងធ្វើសម្រាប់អ្នកដែលធ្វើឲ្យបាត់បង់សណ្ឋានធ្នាប់ប៉ុន្តែឥឡូវនេះធ្វើបន្តិចបាត់ទៅវិញទៅមិនដឹងយ៉ាងម៉េចបាទអញ្ចឹងអ្នកមានដៃមានជើងបើថាមិនស្ដាប់ដបងមានដបងមួយដាក់ភូភូភូឲ្យរៀងឲ្យក្រោយគាត់តែឃើញពួកហ្នឹងរត់មកឃើញរត់លេងវាទៀតបាទហ្នឹងជប់ឲ្យវាហើយជាពិសេសពេលលូនលូនអញ្ចឹងពេលភ្លៀងមើលអត់ឃើញណាភ្លើងឡានអីបាទចុះក៏មុនម្ដងឲ្យតានៅខាងពូសែនជ័យចាឡានលើពួយបើកទៅកិនខ្វាច់បាក់ជើងបាទតាមពិតអត់បាក់ផងទៅពេលឥឡូវចង់បាក់បាក់មែនចាឃើញទេអ្នកបើកឡានគ្នាមានឃើញណាបើលូនលូនលូនមានអីមើលអត់ឃើញប្រាយបាក់បាទនេះតិចទៀតបាក់ជើងទាំងពីរនេះនេះមិញបើចង់បាក់តិចទៀតបាក់ទាំងពីរអាហ្នឹងពូចង់បាក់បាទអរគុណទូតឯកជនឥឡូវនេះសូមពេលសម្រាប់បន្តិចសិនបាទតិចទៀតវិលជួបគ្នាបន្តទៀតបាទ